អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមរមទាំងអស់គ្នាជាទីមេត្រីបិចសុភីមហាជនស្រឡាញ់កាំងរឿងមានទ្របមិនចាញ់តារា8ដួងទៀនកន្លងមកមហាជនតែងតែកត់ថាតារាដែលមានទ្របច្រើនដែលមានដូចជាលោកប្រៀបស្វ័នខេមបុនថៃហើយខេមរៈស្រីមុនចារិទ្ធីឆៃរៈយុទ្ធអ្នកនាងយុកចិនដាកុងសុជិតខាត់សុខីមនិងកែស្រីនាងជាដើម ពុនតៃគេផលិតថាអ្នកមេម៉ាយបិសសុភាតាមប៉ុននាងមានទ្របមិនធម្មតាឡើយគ្រាន់តែនាងមិនចូចិត្តអួតអាងដោយគេប៉ុណោះតើបម្នាក់ម្នាក់គិតថាសុភាគ្រាន់តែជាតារាជំនឿម្នាក់ដែលជួបតែរឿងស្នេហាប្រាជីជាបន្តបន្តប៉ុណោះប៉ុន្តែនៅពេលដែលគេដឹងច្បាស់តើបម្នាក់ម្នាក់ស្រឡាំងកាំងព្រោះការពិតអតីតអ្នកលក់អំពើសាងនៅម្ដំ បុដិញនឹងច្រៀងនៅភោជនីយដ្ឋានរាត្រីមួយថ្ងៃបានត្រឹមតែ3ដុល្លារមុខនេះសอลលុយមិនចាញ់តារាខាងលើដែលគេស្គាល់ថាជាអ្នកមាននោះឡើយប៉ៃសុភាត្រូវបានគេដឹងថានាងមានផ្ទះយ៉ាងហូចណាស់ក៏បីកន្លែងផ្សេងគ្នាដែរគឺនៅបូរីពេញហួតក្បែរផ្សារប៉េសេ นั่งនៅក្បែរកົບព្រៃសឲ្យផ្ទះទាំងនោះជាប្រភេទវិឡាកូនកាត់ដែលមានតម្លៃរាប់1000ដុល្លារខណៈដែលពេលនេះនាងជិះរថយន្តទំនើប២គ្រឿងឆ្លាស់គ្នាគឺ Range Rover និង Porsche ដោយមានអ្នកបើកបော် ជុននាងថែមទៀតផងដូចជាយ៉ាងណានៅពេលដែលចូលរឿងផ្ទះវិឡាក៏ដូចជាសំភារៈនិយមទាំងនោះសុភាមិនដែលចង់បញ្ចេញឲ្យគេដឹងឡើយព្រោះខ្លាចថានាងអួតអាងប៉ុន្តែនៅពេលមួយរយៈចុងក្រោយនេះសុភាបានផ្លាស់ប្ដូរចិត្ត180ដឺក្រេទៅហើយព្រោះកាលពីឆ្នាំមុននាងថាដាច់ខាតមិនលេង mode ឡានទេហើយអំឡុងពេលដែលនាងជីលុយសីអូអិច300កញ្ចាស់នោះនាងថាជារជន នោះអោយតលតដាំខ្ទឹមមិនបដូរជាដាច់ខាតប៉ុន្តែពេលនេះនាងបាយជិះហៀនទិញរថយន្តមួយគ្រឿងថ្លៃជាង20ម៉ឺនដុល្លារទៅវិញការជិះរថយន្តមួយគ្រឿងថ្លៃស្មើផ្ទះវិឡាមួយខ្នងនេះរបស់បពេចសុភាធ្វើឲ្យមានការសង្ស័យថានាងមានគូស្នេហ៍លាក់មុខនៅក្រៅខ្នងប៉ុន្តែបើប្អាយទៅលើអាជីពសិល្បៈរបស់នាងរយៈពេល4ឆ្នាំចុងក្រោយនេះ កេះគូតែជឿជាក់ថានាងមានសមត្ថភាពអាចលេង mode រថយន្តថ្លៃៗទាំងនោះបានមែនព្រោះថានាងជ្រៀងមួយកម្មវិធីស៊ីថ្លៃក្បែរ3000ដុល្លារហើយអាចរកលុយបានប្រដំប្រសំជាមួយមេសុខសុភានិងអុកសុគុនកញ្ញាដែរចាជាដาราល្បីបិទមែនប៉ុន្តែគាត់មិនដែលអួតអាងរឿងទ្រព្យនោះទេពេលដែលដឹងទៅដឹងថា បិសសុភាមានទ្របមិនណយនោះទេដែលប្រដំប្រសងទៅនឹងតារាលបីលបីជាច្រើនក្នុងនោះមានមហាជនមួយចំនួនបានគិតខុសថាគាត់ប្រហែលជាមានអ្នកមានមួយរូបណានៅក្នុងគង្គក្រ័យខ្នងប៉ុន្តែនេះគឺជាសមត្ថភាពពិតៗរបស់នាងផ្ទាល់ ជាហើយតាក់ទងនឹងពរមេនីដែរក៏សូមបិយចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា